ថ្ងៃនេះខ្ញុំមកសាកធ្វើលតអ្នកបាត់ដំបងប៉ុន្តែរូបរាងអត់ចាញ់ទេចេញហ៊ូកឹងសយោអីណានៃឆ្កុយពណ៌វិញក៏អត់ស្រស់ស្រាយដែរតែរសជាតិមកអែមបើគ្រឿងផ្សំវិញសុទ្ធតែរបស់ស្រួលរកទី1មានបិគក់3មើមទូចទូចហើយមានត្រាវមួយមើមការ៉ុតមួយមើមទូចជាមួយនឹងខ្ទឹមបារាំងមួយហើយមានសាច់ជ្រូកច្រាមមួយទៀតណាគ្រឿងនេះយើងយកមកធ្វើស្នូលអ្នកទាំងអស់គ្នាហើយយើងបកសបកនិងចិត្តសបកវាឲ្យស្អាតស្អាតទៅបន្ទាប់មកយើងយកវាទៅលាងទឹកហើយយើងត្រូវលាងវាឲ្យស្អាតព្រោះពេលយើងឈូសហើយបាក់លាងទឹកបន្តិចបងខ្ញុំហាន់ខ្ទឹមបារាំងបើខ្ទឹមបារាំងនេះខ្ញុំឈូសអត់កើតខ្ញុំហាន់វាឲ្យល្អិតល្អិតតែបើកភ្នែកលេងរួចហើយអ្នកទាំងអស់គ្នាអើយផ្សារភ្នែកមិនយំទេណាតែផ្សារភ្នែកបន្ទាប់មកយើងឈូសវាអ្នកទាំងអស់គ្នាបាច់ឈូសវែងថុកវែងវែងទេឈូសបែបល្អិតល្អិតទូចទូចខ្ញុំបង្ហាញតិចតិចណានេះរីសាអ្នកទាំងអស់គ្នាឃើញអត់ឡើងម៉ត់ឈូសប្រឆិតប្រឆិតទៅម៉ត់ហើយហើយខ្ទឹមបារាំងហ្នឹងយកវាទៅលាងទឹកកុំឲ្យហាងភ្នែកខ្ញុំមកហើយច្បល់ជាមួយគ្នាទៅឥឡូវដល់វគ្គធ្វើគ្រឿងហើយអ្នកទាំងអស់គ្នាដាំខ្ទឹមដាក់ខ្ទះដាក់ខ្លាញ់ហើយនេះខ្ញុំដាក់ខ្លាញ់តិចពេកអញ្ចឹងសាច់ជ្រូករៀងជាប់សាច់ជ្រូកច្រាមអ្នកទាំងអស់គ្នាខ្ញុំមានណាខ្ញុំមានស្រាប់វាមាននៅក្នុងទូទឹកកកស្រាប់អញ្ចឹងខ្ញុំរំលីងវាឲ្យឆ្អិនហើយគ្រឿងខ្ញុំដាក់តិចតិចទេស្ករបន្តិចរ៉ូឌីបន្តិចព្រោះរសជាតិអត់យកដិតទេអ្នកទាំងអស់គ្នាព្រោះឡមឡមព្រោះយើងញ៉ាំមួយជ្រូកណាបន្ទាប់ពីវាក្រៀមហើយខ្ញុំចាក់អាបន្លែដែលអាមើមបន្លែដែលយើងឈូសហើយវាច្រើនពេកអញ្ចឹងពិបាកជោគចាក់ជោគចាក់បន្លែវាច្រើនពេកអញ្ចឹងខ្ញុំលួចថែមទឹកត្រីបន្តិចណាវីដេអូមួយហ្នឹងខ្ញុំគិតថាខ្ញុំធ្វើទៅ smooth ទេអ្នកទាំងអស់គ្នាប៉ុន្តែអីដែលខ្ញុំ fail គឺខ្ចប់ខ្ញុំខ្ចប់អត់ស្អាតហ្មងខ្ញុំទៅតែយល់ថាយេអូពេលដែលខ្ញុំខ្ចប់ហ្នឹងប្រហែលជាខ្ញុំប្រើ snow ច្រើនពេកអ្នកទាំងអស់គ្នាទៅមើលខ្ទេចវាស្អិតវាជាប់ថាសជាប់អីអូខ្ញុំឡើងយេអើយតាំងពីបដូរដល់នេះមកដាក់គូតម្ដងហើយដាក់ snow ច្រើនទៀតណាអ្នកទាំងអស់គ្នាមើលអត់ជឿតទៀតកន្លែងខ្ចប់នឹងខ្ញុំ fail មែនអ្នកទាំងអស់គ្នាអូអ្នកទាំងអស់គ្នាសូមបើកពងកញ្ចក់បន្តិច Snow អ្នកទាំងអស់គ្នាធ្វើកុំប្រៃពេកធ្វើរសជាតិឡមឡមភាសាតាទី1សបកណែមវាមានជាតិប្រៃបន្តិចតិចហីយើងមកយើងធ្វើរៀងប្រៃទៀតពេលយើងបំពងទៅវាអាចនឹងប្រៃជាមួយនឹងសបកណែមវាប្រៃជាងអីដែលយើងភ្លក់កន្លែងនេះជាប់ពេកខ្ញុំយកម្សៅឆាយកមកមកលាបកុំឲ្យវាជាប់តែនៅតែជាប់ចឹងហើយមួយទៀតយើងយកវាទៅញ៉ាំមួយជ្រក់ជ្រក់ល្ហុងអញ្ចឹងបើសិនជារសជាតិវាដិតពេកពេលយើងផ្ទាប់មួយជ្រក់ល្ហុងអត់ឆ្ងាញ់ទេពងអ្នកទាំងអស់គ្នាដល់វគ្គបំពងខ្ញុំប្រើខ្លាញ់យ៉ាងតិចចង់ទុកខ្លាញ់ចោលពងទៅអត់ធ្វើចេញពណ៌ស្អាតដូចគេបើជ្រក់ល្ហុងវិញអ្នកទាំងអស់គ្នាជាតិនិយាយមែនជាតិពេលញ៉ាំវាចូលគ្នាយើងឆ្ងាញ់ហ្មងខ្ញុំប្រាប់អ្នកទាំងអស់គ្នាតាប៉ាខ្ញុំថាឆ្ងាញ់គឺឆ្ងាញ់ហើយសូម្បីតាដូខ្ញុំក៏ហិតដែរណោះដូខ្ញុំក៏ឆ្ងាញ់ដែរណារូបរាងមិនស្អាតប៉ុន្តែរសជាតិបានល្ហុងនេះខ្ញុំទិញមកពីផ្សារដើម្បីយកមករៀនធ្វើជ្រក់ល្ហុងហើយក្នុងដំណើរការធ្វើជ្រក់ល្ហុងហ្នឹងណាអត់ smooth ទេអ្នកទាំងអស់គ្នាដំបូងយកល្ហុងហ្នឹងយកមកឈូសជាសរសៃទូចទូចអញ្ចេះតែខ្ញុំមានអារម្មណ៍ថាខ្ញុំឈូសវែងពេកបន្ទាប់មកច្បាច់មួយអំបិលខ្ញុំដាក់អំបិលរៀងច្រើនណាច្បាច់តតាវាសពប់តតាវាទុនណាបាច់ហ្នឹងខ្ញុំរៀងប្រើកម្លាំងដៃបន្តិចហើយខ្ញុំទុកវាសិនខកចិត្តកន្លែងនេះខ្ញុំទៅរកតសក់ហើយអត់មានតសក់ហើយតសក់ហ្នឹងម៉ាក់ខ្ញុំយកទៅធ្វើញោមស្ដៅចូលរឿងយើងទៀតហុងហ្នឹងពូតវាអស់បន្ទាប់មកយកទៅលាងទឹកពីប៊ីទឹកដើម្បីឲ្យអស់ជាតិប្រៃហើយយកទៅត្រាំទឹកកកបីឲ្យវាស្រួយអ្នកទាំងអស់គ្នាហើយគ្រឿងវាអ្នកទាំងអស់គ្នាមានក្រូចឆ្មាខ្ញុំថាដាក់ទឹកខ្មេះទេប៉ុន្តែទឹកខ្មេះវាអស់ម្ទេសពីរគ្រាប់ធំពេកដូរដាក់ទូចវិញដាច់ហិលហើយខ្ទឹមចិត្តមួយមើមខ្ញុំឆែកមើលក្នុង YouTube គេដាក់ទឹកខ្មេះមើលឆ្កែខ្ញុំវាឃ្លានបាយគឺដេកមើលយើងតែម្ដងខ្ទឹមខ្ញុំចូលចិត្តក្លិនអ្នកទាំងអស់គ្នាយើងខ្ញុំដំដំវាឲ្យខ្ញុំហាន់តែអត់ច្រាមឲ្យម៉ត់ទេណាស្ករខ្ញុំដាក់3ស្លាបៀត្រីខ្ញុំដាក់5ស្លាបៀព្រោះស្លាបៀខ្ញុំស្ដើងអ្នកទាំងអស់គ្នាបន្ទាប់មកយើងស្រង់ល្ហុងចេញពីទឹកកកហើយដាក់វាឲ្យស្ងួតឲ្យស្រស់ទឹកអស់ហើយខ្ញុំថែមមួយគ្រឿងគ្រឿងដែលយើងដាក់ហ្នឹងហើយយកមកច្បល់ចូលគ្នាច្បល់ច្បាច់ច្បល់ច្បាច់ប៉ុន្តែល្ហុងយើងវារៀងហឹងហឹងហ៎អួតបន្តិចគ្រឿងខ្ញុំដាក់ចោលតែត្រូវជាតិដែរអ្នកទាំងអស់គ្នាមិនសុកសុកនឹកធ្វើជ្រក់ល្ហុងឯណាធ្វើញ៉ាំជាមួយសយោអ្នកបាត់ដបង